ព្រះអង្គគឺជាព្រះអម្ចាស់នៃសេចក្តីសុខសាន្តឬយើងអាចនិយាយមួយម៉ាត់ឲ្យខ្លីព្រះអង្គជាសេចក្តីសុខសាន្តព្រះអង្គមិនមែនគ្រាន់តែមានសេចក្តីសុខសាន្តព្រះអង្គជាសេចក្តីសុខសាន្តអរបងប្អូនអរគ្នាតាន់ໄວ້ខ្ញុំនិយាយហ៎ដូចយើងនិយាយទៅកាន់ចេកយើងនិយាយថាខ្ញុំសុំយកចេកចេញពីផ្លែចេកបានទេខ្ញុំអាចធ្វើចឹងបានទេខ្ញុំអាចដកចេកចេញពីផ្លែចេកបានទេអត់អាចទេពីព្រោះបើវាចេកអីហ្នឹងចេកនៅតែជាចេកយើងអត់អាចដកចេកចេញពីចេកព្រះអង្គជាសេចក្តីសុខសាន្តមិនចេកមានចេកទេណាបើខ្ញុំមានចេកយើងអាចដកចេកពីខ្ញុំបានតែបើខ្ញុំជាចេកយើងអត់អាចដកចេកចេញពីខ្ញុំបានតោះឲ្យយកខ្ញុំទៅទាំងមូលបានយកវិញខ្ញុំនិយាយព្រះសុគ្រីស្ទព្រះអង្គជាសេចក្តីសុខសាន្តយើងអត់អាចថងសុំបន្តិចមកព្រះអង្គសុំយកបន្តិចមកធ្វើអីបើព្រះអង្គជាសេចក្តីសុខសាន្តមិនមិនយកព្រះអង្គទាំងអស់ហ្មងទៅបើយើងបានព្រះអង្គទាំងអស់បើយើងបានព្រះអង្គយើងបានសេចក្តីសុខសាន្តទាំងអស់អេមែនយើងអត់អាចគ្រាន់តែបាទយើងអាចគ្រាន់តែយកព្រះអង្គបន្តិចឲ្យសល់ប្រមាណទុកទុំគុំគិតខ្លះខ្លួនឯងយើងនឹងមិនដែលបានសេចក្តីសុខសេមសានដែលព្រះអង្គសន្យាពីព្រះអង្គជាព្រះអម្ចាស់នៃសេចក្តីសុខសាន្តអេមែន